អ្នកជំងឺ COVID-19 ដែលជាសះស្បើយបានរយៈពេល4ខែអាចចាក់វ៉ាក់សាំងបាននៅតាមមន្ទីរពេទ្យបង្អែករាជធានីខេត្តផ្ញើប្រាក់ទៅមនុស្សជាទីស្រឡាញ់ជាមួយមុខងារវិញទៅវិញតាមរយៈ Wing App បានដល់ទៅ20,000ដុល្លារទៅ150,000ដុល្លារក្នុងមួយថ្ងៃគណៈកម្មាធិការចំពោះកិច្ចការចាក់វ៉ាក់សាំង COVID-19 ក្នុងក្របខ័ណ្ឌទូទាំងប្រទេសបានជូនដំណឹងថាយោងតាមការណែនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងអនុសាសន៍របស់អង្គការសុខភាពពិភពលោកបានណែនាំឲ្យប្រជាពលរដ្ឋដែលបានព្យាបាលជាសះស្បើយពីជំងឺ COVID-19 អាចមកទទួលការចាក់វ៉ាក់សាំង COVID-19ដើម្បីបង្កើនភាពសមទប់ទល់នឹងវីរុស COVID-19 គណៈកម្មាធិការចំពោះកិច្ចការចាក់វ៉ាក់សាំង COVID-19 ក្នុងក្របខ័ណ្ឌទូទាំងប្រទេសបានឲ្យដឹងថាប្រជាពលរដ្ឋទូទៅដែលបានព្យាបាលជាសះស្បើយពីជំងឺ COVID-19 ចាប់ពី4ខែឡើងសូមទៅចាក់វ៉ាក់សាំង COVID-19 នៅមន្ទីរពេទ្យបង្អែករាជធានីខេត្តនិងនៅតាមទីតាំងចាក់វ៉ាក់សាំង COVID-19 មួយចំនួនទៀតដែលរដ្ឋបាលរាជធានីខេត្តកំពុងបើកដំណើរការចាក់វ៉ាក់សាំង COVID-19 ជូនប្រជាពលរដ្ឋដែលនៅសេសសល់ចំពោះមន្ត្រីរាជការថ្នាក់ក្រោមជាតិក៏ត្រូវចាក់នៅទីតាំងដូចគ្នាផងដែរដោយឡែកមន្ត្រីរាជការថ្នាក់ជាតិដែលបានព្យាបាលជាសះស្បើយពីជំងឺ COVID-19 ចាប់ពី4ខែឡើងត្រូវទៅចាក់វ៉ាក់សាំង COVID-19 នៅមន្ទីរពេទ្យកាឡាម៉ែតមន្ទីរពេទ្យព្រះអង្គឌួងមន្ទីរពេទ្យកូម៉ាជាតិមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនិងមជ្ឈមណ្ឌលជាតិគាំពារមាតានិងទារក